តែស្គីជនជាទីគ្រប់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគ.ជ.ប.លើកពេលសម្រាប់ការដាក់និងការទទួលពាក្យសុំចុះឈ្មោះភ្នាក់ងារគណៈបកនយោបាយសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងចុះឈ្មោះបោះឆ្នោតឆ្នាំ2021នៅថ្ងៃទី8ខែតុលានេះបាទតាមសេចក្តីជូនដំណឹងដែលបានបណ្ដាញព័ត៌មាន Fresh News ទទួលបាននៅថ្ងៃទី4ខែតុលាឆ្នាំ2021 គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគ.ជ.ប.បានចេញសេចក្តីជូនដំណឹងពីការលើកពេលសម្រាប់ការដាក់និងការទទួលពាក្យសុំចុះឈ្មោះភ្នាក់ងារគណៈបកនយោបាយសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021ដល់ចាប់ផ្ដើមនៅថ្ងៃទី8ខែតុលារហូតដល់ថ្ងៃទី2ខែកុម្ភៈឆ្នាំ2021នេះបញ្ជាក់តាមសេចក្តីជូនដំណឹងដែលបណ្ដាញព័ត៌មាន Fresh News ទទួលពាក្យសុំចុះឈ្មោះភ្នាក់ងារគណៈបកនយោបាយសម្រាប់ការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021របស់រាជរដ្ឋាភិបាលកម្ពុជានិងប្រតិទិននៃការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021ព្រមទាំងសេចក្តីជូនដំណឹងលេខ011កជបសជនចុះថ្ងៃទី6ខែកញ្ញាឆ្នាំ2021របស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាគជបសូមជូនដំណឹងទៅដល់លេខាធិការដ្
ងក្រុមប្រឹក្សាឃុំសង្កាត់គណៈបកនយោបាយនិងភិក្ខុពពាន់ទាំងអស់មេត្តាជ្រាបជាព័ត៌មាននិងចូលរួមសហការអនុវត្តដើម្បីជំរុញការពិនិត្យបញ្ជីឈ្មោះនិងការចុះឈ្មោះបោះឆ្នោតឆ្នាំ2021ប្រព្រឹត្តទៅប្រកបទៅដោយជោគជ័យរាជធានីភ្នំពេញថ្ងៃទី4ខែតុលាឆ្នាំ2021គណៈកម្មាធិការរៀបចំការបោះឆ្នោតប្រធានហត្ថលេខានិងត្រាប្រចាំកម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ